ត្តតាកែវយើងគឺជាខេត្តដែលមានវ័យចំណាស់ មានធនធានគ្រប់ទាំងអស់ បាទ ចឹងបានអាត្មាឃើញពាក្យកោះគុកធ្លោកនឹង អាត្មាសំណោះ សំណោះអាម៉េចញោម? សំណោះកូនចៅជំនាន់ក្រោយមួយចំនួនតូច មិនបានប្រតិបត្តិធ្វើខ្លួនឲ្យសមជាពូជពងជនជាតិដើម ឲ្យសមនឹងកូនចៅរបស់អ្នកគុកធ្លោក អ្នកញោម។ ថ្ងៃនេះក៏អាត្មាចូលមកដល់រោងបុណ្យដំបងគេ អាត្មាចាប់អារម្មណ៍នឹងពាក្យថាកោះគុកធ្លោក ហើយញោមមិនដឹងចាប់អារម្មណ៍ដោយអាត្មាអត់ទេ តែអាត្មាចាប់អារម្មណ៍ពាក្យថាកោះគុកធ្លោក។ ហេតុអីបានអាត្មាចាប់អារម្មណ៍ពាក្យថាគុកធ្លោក កោះគុកធ្លោកនេះ? កោះគុកធ្លោកនេះគឺជាទឹកដីនៃប្រភពដើមរបស់ប្រទេសកម្ពុជាយើង ជាពិសេសគឺខេត្តតាកែវយើងនេះតែម្ដង។ មុននឹងលើកឡើងពធ ក៏ចាប់អារម្មណ៍តំណែងបន្តិច ហើយឲ្យវាត្រូវជាមួយនឹងសទ្ធាជ្រះថ្លារបស់ញាតិញោមពុទ្ធបរិស័ទ ជាពិសេសសិស្សគុណគ្រប់កន្លែងដែលបានរៀបចំកម្មវិធីបុណ្យនេះជាមួយក្រុមគ្រួសារ។ ហេតុអីបានអាត្មាចាប់អារម្មណ៍នឹងពាក្យថាកោះគុកធ្លោក ហើយយកពាក្យថាគុកធ្លោកនេះយកមកបរិយាយ? ដោយសារកោះគុកធ្លោកជាដើមកំណើតនៃប្រទេសកម្ពុជា ខេត្តតាកែវជាខេត្តមួយដែលមានវ័យចំណាស់ជាងខេត្តណាណាទាំងអស់។ បើមែនតែនទៅ យើងអ្នកតាកែវនេះគឺជាជនជាតិដើម អពនាងលាវយី ក៏បើសិក្សាតាមប្រវត្តិទៅ គឺចេញពីគោកធ្លោកនឹងឯង តប៉ុន្តែមកដល់ពេលបច្ចុប្បន្ននេះ កោះគោកធ្លោកឬទឹកដីខេត្តតាកែវយើងជួបបញ្ហារងគ្រោះម្ដងហើយម្ដងទៀត ដោយសារតែអ្នកដែលរស់នៅលើកោះគុកធ្លោកនេះមួយចំនួន មិនបានលើកតម្កង់តម្កើងកិត្តិយសកេរ្តិ៍ឈ្មោះរបស់កោះគោកធ្លោកខេត្តតាកែវ ហើយបែរជាប្រព្រឹត្តរឿងផ្ដេសផ្ដាស់ នាំឲ្យប៉ះពាល់តម្លៃកោះគោកធ្លោកនឹងទៅទៀត។ ស្ដាយណាស់ញោម ស្ដាយ ស្ដាយកិត្តិយស ជាពិសេសកោះគោកធ្លោកខេត្តតាកែវគឺជា